ក្រុមហ៊ុនអន្តរជាតិក្រុមវិនិយោគផលិតអគិសនីកែច្នៃស្ពីសំរាមនិងទាញយកធម្មពលពន្លឺព្រះអាទិត្យនៅខេត្តកំពតក្រុមហ៊ុនវិនិយោគមកពីប្រទេសសិង្ហបុរីនិងប្រទេសម៉ាឡេស៊ីបានបង្ហាញពីគោលបំណងរបស់ខ្លួនក្នុងការវិនិយោគផលិតអគិសនីតាមរយៈការកែច្នៃពីសំរាមនិងពន្លឺព្រះអាទិត្យការចម្រោះទឹកកខ្វក់ការបង្កើតប្រព័ន្ធបច្ចេកវិទ្យាក្នុងខេត្តកំពតតំណាងក្រុមហ៊ុនទាំងក្រុមហ៊ុននីមួយៗនៅក្នុងជំនួបជាមួយលោកជីវតៃអភិបាលខេត្តកំពតកាលពីថ្ងៃទី17ខែតុលាឆ្នាំ2019បានបង្ហាញពីគោលបំណងនៃគម្រោងវិនិយោគនៅខេត្តកំពតក៏ដូចជាបទពិសោធន៍អនុវត្តគម្រោងជោគជ័យនៅក្នុងប្រទេសផ្សេងៗលោកជីវតៃអភិបាលខេត្តកំពតបានសម្ដែងការគាំទ្រនិងរីករាយដែលក្រុមហ៊ុនមានបំណងចង់វិនិយោគនៅខេត្តកំពតព្រោះខេត្តកំពតគឺជាខេត្តមួយកំពុងអភិវឌ្ឍដែលត្រូវការចាំបាច់ការចូលរួមវិនិយោគរបស់ក្រុមហ៊ុននានាបន្ថែមទៀតជាពិសេសការវិនិយោគបំលែងសំរាមជាអគិសនីគឺជាការចូលរួមសម្អាតអនាម័យបរិស្ថានក្នុងខេត្តអភិបាលខេត្តរូបនេះក៏បានស្នើក្រុមហ៊ុនត្រឡប់ទៅធ្វើគម្រោងលម្អិតឲ្យច្បាស់លាស់ម្ដងទៀតដើម្បីពិភាក្សាគ្នានៅពេលក្រោយហើយរដ្ឋបាលខេត្តនឹងព្យាយាមជួយឲ្យអស់លទ្ធភាពដើម្បីសម្រួលដល់ដំណើរការវិនិយោគឲ្យបានជោគជ័យក្រុមហ៊ុនវិនិយោគមកពីប្រទេសសិង្ហបុរីនិងប្រទេសម៉ាឡេស៊ីទាំងនេះកាលពីកន្លងមកក៏មានបំណងវិនិយោគលើការកែច្នៃសំរាមផលិតជាថាមពលអគ្គិសនីនៅខេត្តព្រះសីហនុផងដែរព្រោះមើលឃើញមានសន្ទុះកើនឡើងសំរាមក៏វាមានការកើនឡើងដែរទន្ទឹមនឹងការកែច្នៃសំរាមក្រុមហ៊ុនទាំងនេះក៏មានគម្រោងវិនិយោគជីវៈឥន្ធនៈខេត្តព្រះសីហនុដោយក្រុមហ៊ុនម៉ាឡេស៊ីនិងគម្រោងអភិវឌ្ឍកំពង់ផែទូកទេសចរទំនើបដោយក្រុមហ៊ុនប្រទេសសិង្ហបុរីជាមួយគ្នានេះដែរក្រុមហ៊ុនក៏កំពុងដាក់ឲ្យដំណើរការនៅប្រទេសថៃទទួលបានជោគជ័យនិងបន្តបង្កើតរោងចក្រផលិតអគ្គិសនីចេញពីសំរាមនៅក្នុងប្រទេសឡាវ